ត្រូវបងដប់សំណាញ់មិនពីក្រឹមនេះស្ងាត់នោះយល់អត់ត្រូវអត់ត្រូវដល់មកហ្នឹងត្រូវតែគេថាតាត់ចឹងដល់ឲ្យគេអាចមានមៀនអ្នកមកលេងច្រើន Trai mốt, bốc bắn dạ xa.